នាឡិកាដាំពេជ្រមានគ្រប់ម៉ូតបើមានគ្រប់ម៉ូតនាឡិកាដាំពេជ្រមានគ្រប់ម៉ូតនេះអាវ៉ាន់ដែលខ្ញុំឡាយនេះគឺសឹកតែអាវ៉ាន់នៅច្បាស់អំពៅទាំងអស់ហ៎សូមបញ្ជាក់ណានេះនាឡិកា10000ជាង10000ជាងស្អាតស្អាតមែនតើនេះកងដែលណៃសួរមិញនេះប្រហែល1000ឬ8000ជាង8700ជាងនេះបងអូនចាឃើញទេចានេះដូចជា2000ជាងនេះបងអូននេះកងហ៎2000ជាងស្អាតស្អាតមែនតើគាត់នៅច្បាស់អំពៅគឺចេះអាប់ដេតទេបងប្អូនអ្នកគ្នានេះខ្ញុំមិននិយាយណាខ្ញុំមកគឺផ្លៃផ្នែកហើយខ្ញុំពេញចិត្តស្ដោកនេះឥឡូវបងប្អូនឃើញទេខ្ញុំឆ្លាញ់មែនទេនេះនាឡិកានេះអានេះVersac ហ៎បងប្អូនអ្នកគ្នា brand Versac ហើយយើងយកមកដាំជាមួយនឹងពេជ្រសុទ្ធធម្មជាតិអញ្ចឹងអានេះគឺមានតម្លៃរហូតដល់$10,000ជាងហ៎ចាបើ brand ហ្នឹងហ្មងគឺដូចជាតម្លៃវាធូរថ្លៃហ៎នេះអានេះ10000ជាងបងប្អូនអ្នកគ្នា$13,000ជាងប៉ុន្តែអានេះសង្ស័យពាក់បានសៃអូនគ្រាន់ពាក់បានទេមកសៃអូខេអានេះអានេះតែឆ្លាញ់ brand ហ្នឹងនិយាយមកខ្ញុំឆ្លាញ់ brand ហ្នឹងហ្មងឆ្លាញ់ brand ហ្នឹងការជួយពីនេះគេអូនអូនេះបងប្អូនហោមកបងអូប្រទេសប្រទេសចក្រានគេហើយមកឥឡូវមកឲ្យបងប្អូនមើលបងប្អូនតែគាត់សួរតម្លៃ2-300មិញជៀនណាបងឥឡូវចែសួរ2-300មានអូនណាណែអ្នកណាគេមិញសួររហ2-300នេះ2-300ដុល្លារមានណែប៉ុន្តែឥឡូវនេះបងប្អូនមិញនេះមើលជាមួយនឹងនាឡិកានាឡិកាផ្លាទីនមាននាឡិកាផ្លាទីនអត់ចាយមានអូនមាននាឡិកាផ្លាទីនអាចជាង1000ជាង2000ក៏មានប៉ុន្តែអត់ដាំពេជ្រទេណាចាហ្នឹងគឺជាផ្លានាឡិកាធម្មតាហើយក្បាលធម្មតាទេប៉ុន្តែបានសូមវាដាំពេជ្រមានន័យថាដៃវាដាំអត់សំទោសដៃវាផ្លាទីនអាហ្នឹងមានផ្លាទីនវៀតណាមចាអានេះ brand Versace ហើយនឹងដាំជាមួយនឹងពេជ្រសុទ្ធធម្មជាតិបងប្អូនណាចាមួយគ្រឿងនេះគឺតម្លៃ13000ដុល្លារជាងមកគ្រឿងនេះ13000ដុល្លារជាងហើយហាងនេះគឺស្អាតមែនតើបងប្អូនអរគ្នាចាគឺស្អាតតោះឥឡូវនេះខ្ញុំសូមមកជំរាបជូនបងប្អូនបន្ថែមទៀតតកតងជាមួយនឹងជៀនក្រុម1000ដុល្លារអញ្ចឹងបងប្អូនមិញគាត់សួរថាមានជៀនតម្លៃប៉ុន្មានអូន2-300ចឹងនេះអានេះ216មកវងនេះ216ដុល្លារណាអូនណាតិចទៀតខ្ញុំចាញ់លេខទៀតហើយចាញ់លេខទៀតហើយអានេះ216ដុល្លារអានេះ900ដុល្លារជាងអានេះ800ដុល្លារជាងណាចាអានេះ800ដុល្លារជាងហើយអានេះក៏900ដុល្លារជាងអត់ដល់1000ទាំងអស់អត់ដល់1000ទេអានេះក៏200ជាងណា200ជាងយើងមានច្រើនគ្រឿងដែរណាចាពេជ្រសុទ្ធធម្មជាតិអូបងប្អូនឲ្យដាក់ពេជ្រសុទ្ធតែប្រព័ន្ធនេះទៅបងប្អូនហៅតាអាធំចូលហ្មងណាចាហៅតាអាធំចូលហ្មងនេះសំណប់ចិត្តចាតែលើមកហាងខ្ញុំហាងច្បាស់អំពៅនេះខ្ញុំនិយាយមែនហាងខ្ញុំច្បាស់អំពៅណាហាងខ្ញុំច្បាស់អំពៅបងប្អូនអត់គ្នាឡង់ brand នេះឃើញឯងគ្រាន់តែការដេកគွာក៏ស្អាតដែរនេះឃើញឯងឡង់ brand ទាំងអស់និយាយទៅ brand ទាំងអស់ហ្មងមិនថា brand ឯងអស់ចាស់ណាស់ណាទេតែគ្រាន់ថាវាមើលមកវាស្អាតវាសំសួនជាងហាងហាងព្រៃភ្នៅហើយហ៎សំសួនជាងព្រៃភ្នៅព្រោះព្រៃភ្នៅវិញចូលទៅនឹងស្អីស្អីឯងប៉ុន្តែមានគឺចាញ់មកវាទំនើបពេកអានេះនិយាយត្រង់ល្មមអ្នកមកមកហ៊ានចូលអានេះខ្ញុំនិយាយអញ្ចឹងប៉ុន្តែតម្លៃដូចគ្នាតម្លៃជាងពេជ្រដូចគ្នាគុណភាពផលិតផលដូចគ្នាណាខ្ញុំសូមនិយាយអញ្ចឹងខាងពេជ្រខ្ញុំច្បាស់អំពៅមនុស្សចូលដោយផ្សារត្រីអានេះនិយាយមែនដល់ពេលនឹងហាងព្រៃភ្នៅសួរថាម៉េចអ្នកខ្លះគាត់ចូលមកគាត់អត់សូវហ៊ានចូលដោយសារគេគាត់ brand ពេកដេកွာ brand ពេកអានេះនិយាយត្រង់អញ្ចឹងដេកွာ brand មាន2000ជាងមកឥឡូវបងបើកមើលអ្នកនេះ200ជាងឯណាអានេះ200ជាងអានេះមកអូនស្ទុំមកនេះបងប្អូនអានេះខ្ទង់1000ជាង2000ក៏មាន1000ជាងក៏មានហើយអានេះស្អាតស្អាតណាស់បងប្អូនណានិយាយទៅខ្ញុំទៅមកឃើញហាងច្បាស់អំពៅស្អាតស្អាតនេះឃើញហ៎នេះ1000 2000 1000 2000អូនដាំពេជ្រឲ្យស្រាប់ស្រាប់ហើយពាក់យកទៅពាក់
ស្អាតស្អាតហ្មង NNP យ៉ាងខ្ជូតណែ NNP NNP ណែ NNP NNP ផ្ដើមស្នេហ៍អយយដល់ស្មៃជាមួយអ្នកណាលោកអើយ NNP ជួបស្នេហ៍ NNP ជួបស្នេហ៍ NNP ផ្ដើមស្នេហ៍តោះខ្ញុំទៅរួចហើយពេកស្អាតទិញស្រួលលក់ស្រួលចាអរគុណអូនអរគុណអ្នកលក់រស់រាយអរគុណបងបងប្អូនទាំងអស់គ្នាណាខ្ញុំសូមបញ្ជាក់ឲ្យច្បាស់អញ្ចឹងខ្ញុំសូមបញ្ជាក់ត្រង់ថាអញ្ចេះអ្នកដែលគាត់ចង់បានជាមួយគ្រឿងពេជ្រល្អល្អគាត់មកមើលដល់ហាងខ្ញុំចាំមិញសម្រាប់អ្នកដែលគាត់ចង់បានជៀនពេជ្រឬមួយក៏គ្រឿងពេជ្រល្អល្អគឺហាងខ្ញុំមានទទួលជាមួយនឹងការ design decor design ឲ្យបងប្អូនថ្មីថ្មីប្លែកប្លែកតែម្ដងណាហើយសម្រាប់នៅហាងច្បារអំពៅនេះបងប្អូនទាំងអស់គ្នាអ្នកដែលគាត់មកគឺមានគ្រឿងច្រើនសួរមើលហ្មងដោយសារឯអីវ៉ាន់យើងគឺមានច្រើនមានស្តុកច្រើនហ្មងអត់មានហត់ចាំកំងទេបងប្អូនណាចាជៀនប្រុសមានចាប់ពី300ដុល្លារជាងឡើងទៅអូនមានហ្មងអញ្ចឹងបើសិនជាយើងយកជៀនគូស្នេហ៍ឧទាហរណ៍ថាយើងអត់សូវមានលុយយើងយកជៀនគូស្នេហ៍4 500ដុល្លារអីហ្នឹងគឺបានអូនអ្នកនេះ500ជាងនេះជៀនប្រុសឲ្យឃើញហ៎ចាជៀនប្រុស500ដុល្លារជាង800ដុល្លារនិយាយរួមទៅជៀនប្រុស4 500មាននេះបងប្អូនឃើញហ៎ចាដាំពេជ្រសុទ្ធធម្មជាតិហ្មងខ្ញុំនិយាយនេះនិយាយពេជ្រសុទ្ធធម្មជាតិចាបងមានខ្សែកពេជ្រតម្លៃ3000អត់មានអូនមានមានតម្លៃ3000ជាងអីគឺថាយកមកស្អាតស្អាតទៅអូនជួយបងយកឲ្យមើល XS សម្រាប់មកកំប៉ុងញ៉ាំបាន10ថ្ងៃបងមកកំប៉ុងស្រក់បានពី4ទៅ7គីឡូបងថ្នាំសម្រាប់ញ៉ាំឥឡូវឯងមើលនេះអីចឹងនេះឯងមើលនេះនេះឃើញហ៎អានេះដាំពេជ្រសុទ្ធហ្មងតែ1000ជាងហ៎ឃើញហ៎ស្អាតហ្មងនិយាយទៅគ្រឿងតម្លៃនេះគឺមានច្រើនតែគាត់ថាចេះពេលខ្លះចាយ লাই ហ្នឹងអត់សូវផ្ដោតសំខាន់ទៅលើការ review ពីគ្រឿងពេជ្រទេដោយសារនិយាយលេងមួយ fan អញ្ចឹងណាព្រោះភាគច្រើនបើ review គ្រឿងពេជ្រគឺពេលយប់អត់សូវ review គ្រឿងពេជ្រច្រើនទេអូនមកមើលឲ្យណែអានេះជាង3000អូនស្អាតអស់ទាស់ពាក់ចូលកម្មវិធីនេះឃើញហ៎ជាង3000ឯនេះដាំពេជ្រសុទ្ធធម្មជាតិឃើញហ៎ចាស្អាតហ្មងណាអូនណាចាបងអានេះខ្សែកជាង3000ណាអូនណាហើយមានមិនមែនមានម៉ូតតែប៉ុណ្្នឹងគឺយើងមានម៉ូតច្រើនទៀតតម្លៃ3000 4000 3000 4000អីគឺយើងមានម៉ូតច្រើនណាអូនណានេះជាមួយខ្ញុំយកអានេះម៉ូតនេះឲ្យជួយចាំអានេះ2000ជាងនេះបងសម្លាញ់អូនសម្លាញ់នេះស្អាតទៅនេះឃើញហ៎អានេះជាង2000នេះឥឡូវស្តុកហ្នឹងមានច្បារអំពៅហ្មងណាចាមកមើលដល់ច្បារអំពៅបានអូខេអានេះ5000ជាងនេះចាតានេះពេជ្រសុទ្ធធម្មជាតិហ្មងណាចា5000ជាងឃើញហ៎អូនិយាយទៅថាម៉ូតស្អាតស្អាតហ្មងបងប្អូនចាស់ឲ្យយើងពាក់កម្មវិធីក៏បានយើងពាក់ដើរលេងក៏បានម៉ូតអស់នេះនេះហើយនេះកងមានស៊ីជាមួយនឹងកងណែឃើញទេម៉ូតគេណាចាយើងមានឈុតឈុតក៏បានយើងដាក់ជាឈុតក៏បានឃើញទេនេះម៉ូតគេស្អាតស្អាតអស់តោះឃើញទេចាកងគេដូចជាតម្លៃ2000 3000បងប្អូនមើលនេះ2000 3000ឃើញអត់នេះកងហ្នឹងតម្លៃ2 3000ទេឃើញអត់អីវ៉ាន់គឺមានស្តុកស្រួលមើលទៀតអាវ៉ាន់ច្រើនមែនតើណាបងប្អូនចាចាប់ platinum ទឹក3មួយជីប៉ុន្មានគេហ្នឹង platinum ទឹក3 platinum ទឹក3មួយជី66ដុល្លារចុច7 69 ដុល្លារអ្ហ69ដុល្លារចុច7អូនចាអីវ៉ាន់នេះបងប្រាប់បងឯងអញ្ចឹងណាអីវ៉ាន់ណាមកគូស្នេហ៍គេផងនៅហាងពេជ្រច្បារអំពៅយកវិឆ្នៃគ្លីបអស់តោះមែនតាអឺអ្នកໄភ្នៅឃើញនៅហើយមើលនេះហើយមើលគេនៅនេះនេះនេះគេអាប់ដេតគេទិញសតាស្អីស្អីແນ່ប្រອບអីនៅគេដាក់ឯងខ្មាស់គេអត់អ្នកប្រិយភ្នៅអើយແນ່មើលឥឡូវនេះគេមានអវលឯណាគេដាក់ទូទីនេះគូស្នេហ៍គេនេះគូស្នេហ៍មិនជៀនប្រុស10000ជៀនស្រី10000យីអានេះគេហៅថាចំគូស្នេហ៍មែនណាបងប្អូនអរគ្នា
មកវងអាមកឈុតនេះ 20,000 បដោយស្អាតមែនតើនឹងគេដាក់មើលប្រវត្តិញ៉េតែនតែនតែនអាទៅណាទៅណីអំទូងរសាយរសាន់ខ្យល់ផាន់រលងមកដល់អំទូងវិច្រាំងខ្យល់រលងមកដល់ចែវគួចែវគួហេ